ัดห้องความมีนะครับมีความมีต่างតែបងដល់កមកស៊ូមចុះហើយអារទៀតនេះទៅគ្នាទៅមកហើយឆ្មេងមុខស្មៃហ្វ្រេនដាក់រោងនេះណាឡើងរោងទៅឡើងអីចាត់ចែងយ៉ាងនេះចាត់ចែងនោះចាំចាប់នេះសិនហើយទៅមើលចាប់នេះគេចាញ់ទៅយើងទៅទៅចាប់មួយម៉ោងនេះចាប់អឺចុងក្រោយតែងាកចំពោះពួកគេមើលពេញមួយថ្ងៃបាទពួកនេះមិនមើលងាកទៀតណាគេមានតម្លៃបណ្ដោយមើលរួចគេមានតម្លៃយកសាលាយើងទៅយកសាលាទៅថាអត់កើតទេគេមើលមិនបានទេថ្ងៃច័ន្ទទៅវត្តចោ3 4សាលាហ្នឹងគឺសាលាណាល្អគឺយកធ្វើជាសាលាទៅសាលាជួយឲ្យដូចនេះគឺចុះមកវឹកហាត់ចុះមកពង្រៀនជាប់យកដើម្បីពង្រីកទៅកម្រងយើងនៅក្លាធំមួយជាតាមយើងក្រៅប៉ុន្តែវាលើកដំខ្លួនឯងវាស្រួលលឿន
រត់ឆ្លាតដល់ណាបាទហើយតាមខ្ញុំវិញទៅហើយលោកនោះឲ្យមកឈោងក្រៅវិញរត់រួចឲ្យលោកទៅកន្លែងយើងទៅឈោងក្រៅទៅណាyou
ចាំនៅអាវៈមួយនេះតែព្រាត់ទៅឈោះឆោតតែណាស់នេះគឺ